សុបិនឃើញស្រមោលខ្លួនឯងពាក្យអធិប្បាយសុបិនឃើញស្រមោលខ្លួនឯងនៅក្នុងទឹកឬក៏នៅក្នុងកញ្ចក់ឆ្លុះមុខឬស្រមោលខ្មៅនិងបានទទួលគ្រោះដោយការឈឺដង្កាត់ឬម្ងៃកាត់ម្ងៃកោមិនចេះជាមិនចេះស្បាយអស់មួយរយៈធំពេលផុតពីគ្រោះហើយនឹងមានលាភល្មមសំគូលេខផ្សងសំណាងលេខ2ខ្ទង់មាន55 59 57លេខ3ខ្ទង់មាន559 579 705សុបិនឃើញលុយកាក់ពាក្យអធិប្បាយសុបិនថាបានលុយកាក់ឬសុបិនថាបានទទួលលុយកាក់ទីថាអ្នកដែលមានគ្រួសាររួចហើយនឹងបានបុត្រប៉ុន្តែបើអ្នកសុបិនជាអ្នកចូលចិត្តលេងល្បែងស៊ីសងនឹងទាញថានឹងអស់លុយអស់កាក់ឬចាញ់ល្បែងការភ្នាល់បើអ្នកសុបិនថាបាត់បង់លុយទីថានឹងបានទទួលលុយកាក់មកបើអ្នកសុបិននឹកដល់លុយឬមាសប្រាក់តម្រាចាត់ទុកថាជាសុបិនល្អប៉ុន្តែតម្រារបស់បរទេសភាគច្រើនចាត់ទុកថាជាសុបិនអាក្រក់លេខផ្សងសំណាងលេខ2ខ្ទង់មាន66 69លេខ3ខ្ទង់មាន369 766 664